សូមគោរពនិងជម្រាបសួរដល់បងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដាននៅក្នុងបណ្ដាញ YouTube អញ្ចឹងថ្ងៃនេះដែរគឺយើងនឹងសិក្សាបន្តទៅទៀតតទៅទៅនឹងមេរៀនគណិតវិទ្យាថ្នាក់ទី5បាទអញ្ចឹងយើងនៅមេរៀនទី11ថ្នាក់សំទោសនៅមេរៀនទី11ប្រភេទដដែលប៉ុន្តែថ្ងៃនេះដែរគឺខ្ញុំសូមលើកយកនៅចំណុចការដកប្រភេទដែលមានភាពបែកដូចគ្នាចូលមកបង្ហាញដល់ទាំងអស់គ្នាបាទអញ្ចឹងនៅក្នុងនិយមន័យនៃការដកប្រភេទហើយនឹងបូកប្រភេទហ្នឹងគឺបាទហើយគ្នាទេគ្រាន់តែខុសពីរបៀបបូកហើយនឹងដកតែបន្តិចទួចតែប៉ុណ្ណោះបាទអញ្ចឹងឥឡូវដើម្បីឲ្យយើងកាន់តែច្បាស់ខ្ញុំសូមបង្ហាញពីនិយមន័យអញ្ចឹងគេថាដើម្បីដកប្រភេទដែលមានភាពបែងដូចគ្នាគឺយើងត្រូវដកភាគយកនិងភាគយករីឯភាគបែងគឺយើងរក្សាទុកនៅដដែលហើយប៉ះសិនបើជាផលដកនោះជាប្រភេទដែលយើងរួមបានដូច្នេះគឺយើងត្រូវធ្វើការសម្រួលវាឲ្យទៅជាចំនួនដែលទួចបាទអញ្ចឹងនិយមន័យនេះគឺស្តៀងនឹងការបូកប្រភេទដែរបាទការបូកប្រភេទដែលមានភាពបែងដូចគ្នានឹងដែរគ្រាន់តែយើងខុសតែពាក្យដកហើយនឹងពាក្យបូកតែប៉ុណ្ណោះបាទអញ្ចឹងអត់មានអីប្រវត្តិទេបាទតោះឥឡូវអញ្ចឹងយើងចូលដល់លំហាត់គណនាតែម្ដងបាទអញ្ចឹងលំហាត់ថ្ងៃនេះដែរគឺខ្ញុំដកស្រង់នេះបាទខុសពីសភៅយើងបាទអញ្ចឹងក្រៃនេះដែរបងប្អូនសង្កេតឃើញទាំងអស់គ្នាគឺត្រាំងទាំងអស់គឺមានស្របទាំងអស់9ត្រាំងប៉ុន្តែត្រាំងដែលខ្ញុំផាត់ពណ៌គឺមានដល់ទៅ5ត្រាំងបាទដូច្នេះគឺវាមានន័យថាវាស្មើនឹង5ធៀបទៅនឹងចំនួនយើងទាំងអស់គឺ9ដូច្នេះគឺ5ភាគ9បាទអញ្ចឹងហើយនៅក្នុង5ភាគ9នេះគឺខ្ញុំសូមធ្វើការដកចំនួន2ភាគចេញបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំដកចំនួនត្រាងទី1ហើយនឹងត្រាងទី2នេះបាទ12ភាគនឹងចេញថាតើនៅសល់ប្រមាណបាទដូច្នេះបងប្អូនទាំងអស់គ្នាសូមតាមដានទាំងអស់គ្នាអញ្ចឹងពាក្យថាដកដកនេះបងប្អូនទាំងអស់គ្នាប្រយ័ត្នច្រឡំថាពេលដែលយើងដកគឺយើងកាត់ចោល2នេះចោលហើយយើងនៅសល់តែប៉ុណ្្នេះបាទនោះមិនត្រឹមត្រូវទេអញ្ចឹងការដកចំនួនប្រភេទហ្នឹងគឺយើងដកធម្មតាប៉ុន្តែភាគបែងរបស់វាគឺយើងរក្សាទុកនៅដដែលគឺយើងអត់មានការផ្លាស់ប្ដូរទេចឹងនេះគេថាតានៅពេលដែលយើងយកថតថាទាំងអស់ហ្នឹងគឺ5ភាគ9ពេលដែលយើងដក2ភាគ9ចេញនេះថាតានៅសល់ប៉ុណ្នេះយើងស្មើនឹងប្រមាណភាគអញ្ចឹងបើសិនជាបងប្អូនមើលមកផ្លិតបងប្អូនគិតថាវាប្រហែលជានៅសល់3បាទនេះក្រោយនេះគឺសល់3ហើយក្រោយនេះទៀតវា4ទៀតអញ្ចឹងអស់ទាំងអស់7អញ្ចឹងបងប្អូនថាគេគិតថាវាស្មើនឹង3ភាគ7បាទអញ្ចឹងគឺអត់ត្រឹមត្រូវទេអញ្ចឹងក្រោយនេះបងប្អូនត្រូវចាំគឺភាគបែងវាគឺយើងអត់មានយកមកគណនាទេបាទគឺភាគបែងទុកនៅតែតែទាំងអស់អញ្ចឹងបើសិនជានេះ2ភាគ9មែនបាទដូច្នេះគឺយើងដកតែ2ដកតែ2នេះទេបាទហើយអា9នេះគឺយើងរក្សាទុកនៅតែតែបាទអញ្ចឹងមានន័យថាយើងយក5ដកជាមួយនឹង2ហើយនៅសល់ប្រមាណទុកនៅតែតែទាំងអស់បាទអញ្ចឹងឥឡូវចាប់ដើមតាមដានទាំងអស់គ្នាបាទអញ្ចឹងគឺយើងស្មើនឹង5ភាគ9ដកជាមួយនឹង2ភាគ9ថាតើវានៅសល់ប្រមាណបាទស្មើប្រមាណបាទដូច្នេះតាមនិយមន័យរបស់យើងគឺគេបានបញ្ជាក់ឲ្យគេថាដើម្បីយើងដកប្រភេទដែលមានភាគបែងដូចគ្នានេះគឺយើងត្រូវតែដកភាគយកនិងភាគយកហើយភាគបែងគេរៀបសារទុកនៅដដែលបាទអញ្ចឹងគឺយើងបាន5ដក2បាទ5ភាគ9ដក2ភាគ9គឺសរុបចូលគ្នាគឺភាគបែងយើងយករួមដូចគ្នាមក9អញ្ចឹងគឺ5ដកជាមួយនឹង2បាទដូច្នេះគឺវាស្មើនឹង3ភាគ9បាទនេះអញ្ចឹងគឺស្មើនឹង3ភាគ9បាទចំឡងប៉ុន្តែនៅក្នុងនិយមន័យយើងក៏គេបានបញ្ជាក់ទៀតថាបើសិនជាផលដកនោះជាប្រភេទដែលយើងអាចបំរួមបានដូច្នេះគឺយើងត្រូវធ្វើការសម្រួលអញ្ចឹងបងប្អូនមើលទាំងអស់គ្នា3ហើយនឹង9ថាតើយើងអាចសម្រួលបានដែរឬទេបាទអញ្ចឹងបងប្អូនគិតមើលមកផែនមើលថាតើយើងអាចសម្រួលបានអត់បាទអញ្ចឹងឥឡូវខ្ញុំសូមបង្ហាញហ្មងអញ្ចឹង3និង9នេះគឺយើងអាចសម្រួលបានអញ្ចឹងសម្រួលហ្នឹងគឺសម្រួលជាមួយនឹង3បាទពាក្យថាសម្រួលសម្រួលហ្នឹងគឺមានថាចែកហើយចែកហ្នឹងបើសិនជាយើងភាគយកចែកនឹង2ភាគបែងក៏ចែក2បាទភាគយកចែកប្រមាណគឺចែកប៉ុណ្ណឹងដូចគ្នាប៉ុន្តែនៅកន្លែងនេះគឺ3បាទអញ្ចឹង3គឺយើងសម្រួលគឺមានថាយើងអាចចែកជាមួយនឹង3តែម្ដងហើយ9នេះក៏យើងអាចចែក3ដាច់ដែរបាទបើសិនជាចែក3អត់ដាច់ទេមានថាប្រភេទហ្នឹងគឺយើងមិនអាចសម្រួលបានទេបាទអញ្ចឹងឥឡូវខ្ញុំធ្វើការសម្រួលបាទអញ្ចឹង3យើងបាទយើងចែកជាមួយនឹង3ហើយ9នេះក៏ចែកជាមួយនឹង3ដែរអញ្ចឹងសរុបទៅ3ចែក3គឺបាន1ហើយ9យើងយកទៅចែកជាមួយនឹង3គឺបាន3
បាទដូច្នេះប្រភេទយើងគឺនៅពេលដែលយើងសម្រួលទៅគឺនៅសល់តែ1ភាគ3តែប៉ុណ្ណោះបាទអញ្ចឹងចម្លើយគឺយើងអាចយកចំនួនដែរយើងសម្រួលរួចគឺ1ភាគ3បាទអញ្ចឹងកន្លែងនេះខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាពេលដែលយើងយក3ភាគ9គាត់ខុសដែរប៉ុន្តែគ្រាន់តែប្រភពបើសិនជាយើងអាចសម្រួលបានគឺយើងសម្រួលទៅកុំຕົកនៅទាំងអស់អញ្ចឹងនៅពេលដែលឧទាហរណ៍ថាគេកែគេអីមើលអញ្ចឹងគឺគេគិតថាយើងអត់ទាន់ចេះសម្រួលអត់ទាន់ចេះហីអញ្ចឹងទៅបាទប៉ុន្តែបើយើងចេញមកលក្ខណៈនេះមានន័យថាយើងអាចយល់ដឹងចំនួនទៅប្រភពដែលយើងនេះហ្នឹងយើងអាចសម្រួលបានបាទអញ្ចឹងនៅឧទាហរណ៍ទី1គឺបានបញ្ចប់ហើយអញ្ចឹងឥឡូវខ្ញុំតាមហាញឧទាហរណ៍ទី2បាទឥឡូវឧទាហរណ៍ទី2បងប្អូនអាចធ្វើការរាប់ទាំងអស់គ្នាទេបាទស្ដៀងនឹងលំហាត់មិញដែរទេអញ្ចឹងមាន1 2 3 4 5 6 7 8 9 10 11 12បាទអញ្ចឹងត្រាងទាំងអស់គឺ12ប៉ុន្តែនៅក្នុងត្រាង12នេះគឺខ្ញុំផាត់ពណ៌ក្រហមនេះមានដល់ទៅ7ត្រាងទៅហើយបាទអញ្ចឹងគឺវាធៀបទាំងអស់គឺស្មើនឹង7ភាគ12បាទអញ្ចឹង7ភា12នេះនៅក្នុងនឹងដែរគឺខ្ញុំធ្វើការដកចំនួនចេញខ្លះអញ្ចឹងខ្ញុំដក5ភាគចេញបាទនេះមាន1 2 3 4 5អញ្ចឹងបើសិនជាខ្ញុំដក5ភា12ចេញទៅសួរថាតើចំនួននៅសល់នេះស្មើនឹងប្រមាណបាទអញ្ចឹងដូចខ្ញុំបង្ហាញទៅនឹងលំហាត់មុនមកអញ្ចឹងតែពេលដែលយើងដកគឺភាពបាយយើង12នេះគឺຕົកនៅដដែលអត់មានផ្លាស់ប្ដូរទេបាទអញ្ចឹងយើងដកតែភាពយកទេបាទអញ្ចឹងឥឡូវយើងចាប់ផ្ដើមដកទាំងអស់គ្នាបាទអញ្ចឹងស្មើនឹង7ភាគ12ដកជាមួយនឹង5ភាគ12បាទអញ្ចឹងភាពបាយរួមយើងគឺ12ដូចគ្នាអញ្ចឹងយើងអាចដាក់ចូលទៅនឹងភាពបាយរួមបានហើយកន្លែង7ដក5នេះគឺយើងសរុបចូលទៅមួយទៅបាទដូច្នេះគឺយើងស្មើនឹង2ភាគ12នេះអញ្ចឹង7ដក5សល់2ហើយ12យើងរក្សាទុកនៅដដែលចម្លើយយើងគឺឃើញ2ភាគ12បាទអញ្ចឹងដូចនេះ7ដក12គឺស្មើនឹងសំទុះ7ភាគ12ដកជាមួយនឹង5ភាគ12គឺស្មើនឹង2ភាគ12ឥឡូវបងប្អូនគិតមើលតទៅទៀតថាតើ2ភាគ12ជាប្រភេទដែលយើងអាចបំរួមបានឬមួយក៏បំរួមនឹងបានទេបំរួមក៏រួមបាទមានថាយើងសម្រួលហ្នឹងថាតើយើងសម្រួលបានអត់2ភាគ12បងប្អូនគិតមើលទាំងអស់នេះមែនបាទអញ្ចឹងចម្លើយគឺមានន័យថាយើងអាចបំរួមបានបាទអញ្ចឹង2និង12នេះបើយើងគិតទៅគឺជាលេខគូដូចគ្នាណាបាទអញ្ចឹងគឺយើងអាចសម្រួលឥឡូវខាងលើគឺយើងសម្រួលអស់ធំបំផុតធំ2ហើយបាទអញ្ចឹងបើសិនជាខាងលើនេះសម្រួលធំ2ខាងក្រោមយើងនេះក៏សម្រួលនឹង2ដូចគ្នាបាទអញ្ចឹងខ្ញុំសូមបង្ហាញចម្លើយនេះបាទអញ្ចឹង2ភាគ12គឺយើងអាចសម្រួលជាមួយនឹង2អញ្ចឹង2ចែកឲ្យ2គឺបាន1ហើយ12ចែកជាមួយនឹង2គឺបាន6បាទអញ្ចឹងចម្លើយរបស់យើងគឺយើងអាចយកលេខដែលយើងបានសម្រួលមិញហ្នឹងគឺ1ភាគ6បាទនេះបាទអញ្ចឹងចម្លើយយើងគឺយើងយកអាសម្រួលហ្នឹងទៅដើម្បីឲ្យវាមើលទៅឃើញតូចតិចមិនសិនជាយើងយកអា2ភាគ12នេះក៏មិនខុសដែរប៉ុន្តែគ្រាន់តែយើងបញ្ចេញលេខឲ្យគេគឺលេខដែលយើងសម្រួលបានប៉ុន្តែយើងមិនសម្រួលអញ្ចឹងការកែរបស់គេក៏បើបន្ទូគេមិនឲ្យយើងបានច្រើនដូចអ្វីដែលយើងបានសម្រួលបានដែរបាទអញ្ចឹងសរុបទៅប្រភេទយើងគឺយើងអាចសម្រួលបានសតតែ1ភា6នេះទេនៅក្នុង2ភា12នេះណាបាទអញ្ចឹងអរគុណសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាកន្លងមកហើយប្រសិនបើខ្ញុំមានការបញ្ចូលទៅមិនបានក្បោះក្បាយឬមួយក៏មានខុសត្រង់ប្រការណាមួយសូមមេត្តាអធិស្ឋានផងពីព្រោះថាការពិពណ៌នានេះគឺពិពណ៌នាភ្លាមៗណាព្រៀងទុកមិនសូវបានច្រើនម៉ានទេអញ្ចឹងសូមមេត្តាអធិស្ឋានរកកំហុសខុសឆ្គងនឹងផងហើយសូមម្នាក់បងប្អូនទាំងអស់គ្នាជួយ like និង subscribe channel របស់ខ្ញុំបន្តទៀតដើម្បីទទួលបាននៅវីដេអូចំណេះដឹងថ្មីៗនិងកន្លឹះថ្មីៗបន្តទៀតបាទអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណ